ចាមែនយុវជន២រូបខ្ជិលធ្វើការបបួលគ្នាលោបចូលអាផាតមិនចូលលួចសម្ភារៈជាច្រើនដែលមានតម្លៃថ្លៃថ្លៃចុងក្រោយបានជាប់ជុចបានសម្រេចបងប្អូនជាទីគោរពរាប់អានកុកភ្លេចចុងប៉ុន្តែចុងមិនភ្លេចកុកនោះទេឲ្យតែកុកចូលមកគឺជាប់ចុងហើយនៅពេលថ្មីថ្មីនេះយុវជន២រូបបានជាប់ជុចដោយសារតែពួកគេបានចូលលួចសម្ភារៈនៅក្នុងអាផាតមិនខាងលើដោយខ្ជិលធ្វើការការខ្ជិលច្រអូសធ្វើឲ្យមនុស្សខ្លាចទៅជាចោរបែបនេះទៅវិញជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតដែលមានកម្លាំងមាំមួនមានដៃជើង2មានគំនិតមានគូក្បាលមួយនឹងគេដែរគិតអ្វីមិនបានល្អគឺគិតតែចង់តែលួចរបស់គេតែប៉ុណ្ណោះប្រិយមិត្តជាច្រើនមានការផ្ទះផ្អើលជាខ្លាំងដែលនៅក្នុងថ្ងៃទី13ខែមេសាឆ្នាំ2021មានការបង្ក្រាបក្រុមកោះផ្ទះដោយមានការចងអល់បង្ហាញពីលោកឧត្តមសេនីយ៍ឯកងេតជួរប្រធាននាយកដ្ឋាននគរបាលព្រំអតននឹងដឹកនាំប្រតិបត្តិការដោយលោកឧត្តមសេនីយ៍ជាវិបុលអនុប្រធាននាយកដ្ឋាននគរបាលព្រំអតននៅរសៀលថ្ងៃទី13ខែកុម្ភៈឆ្នាំ2021មុនចេញទៅកោះផ្ទះចំនួន2នាក់ត្រូវបានកម្លាំងការិយាល័យព្រំមិនទាន់កម្រិតធ្ងន់ដឹកនាំសហការជាមួយនឹងកងកម្លាំងការិយាល័យព្រំមិនទាន់កម្រិតស្រាលនៃនាយកដ្ឋាននគរបាលព្រំមិនទាន់និងកងកម្លាំងអធិការដ្ឋាននគរបាលបាមានជ័យនិងអធិការនគរបាលខណ្ឌ7មករាបើការស្រាវជ្រាវនិងប្រតិបត្តិការបង្ក្រាបបានរហូតឈានទៅដល់នៃការឃាត់ខ្លួនបើយុវជនចំនួន2នាក់បើដែលសង្ស័យទី1មានឈ្មោះផាបានមានឈ្មោះនៅសុផានីភេទប្រុសអាយុ30ឆ្នាំនិងស្នាក់នៅផ្ទះជួលផ្លូវ79ភូមិចម្រើនផលសង្កាត់បឹងទំពុនមួយខណ្ឌមានជ័យរាជធានីភ្នំពេញមុខរបរបើកតាក់ស៊ីទី2ឈ្មោះលីសុកលៀបបាភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរស្នាក់នៅផ្ទះជួលផ្លូវ79ភូមិចម្រើនផលសង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យរាជធានីភ្នំពេញជនសង្ស័យទាំងពីរនាក់ត្រូវបានកងកម្លាំងជំនាញធ្វើការឃាត់ខ្លួននៅចំណុចផ្ទះជួលផ្លូវ79ភូមិចម្រើនផលសង្កាត់បឹងទំពុន1ខណ្ឌមានជ័យរាជធានីភ្នំពេញដោយឡែកបើយោងទៅតាមចម្លើយជនសង្ស័យទាំងពីរនាក់បានសារភាពថាកាលពីថ្ងៃទី13ខែកុម្ភៈបាទឆ្នាំ2021ម៉ោងប្រហែលជា4ទៀបភ្លឺឈានចូលនៅក្នុងថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ពួកខ្លួនពិតជាបានបាទចូលធ្វើសកម្មភាពនិងចូលលួចសម្ភារៈនៅក្នុងអាផាតមិនលេខ21ផ្លូវលេខ57ក្រុមទី42បាទភូមិ6សង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញដែលបានលួចពិតប្រកបដោយយកបានសម្ភារៈរួមមានកុំព្យូទ័របាននាឡិកាដៃតម្លៃជាង600,000ដុល្លារនិងទូរស័ព្ទដៃដង្កៀបបត់និងបាក់ខ្សែក្រវ៉ាត់ហើយសម្ភារៈមួយចំនួនទៀតដែលប្រើប្រាស់និងមួយចំនួនទៀតយកទៅបានលក់នៅផ្សារឃ្លាំងរំសេវបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់ខាងលើត្រូវបានកងកម្លាំងការិយាល័យព្រំមិនទាន់កម្រិតធ្ងន់ប្រគល់ឲ្យកម្លាំងការិយាល័យព្រំមិនទាន់កម្រិតស្រាលនៃនាយកដ្ឋាននគរបាលព្រំមិនទាន់ធ្វើការបំភ្លឺដើម្បីកសាងសំណុំរឿងបញ្ជូនទៅតាមតុលាការដើម្បីចាត់ការទៅតាមនីតិវិធីបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like